ួស្តីប្រិយមិត្តជាទីគោរពមេត្រីថ្មីថ្មីនេះពិភពខ្មែរច្របូកច្របល់ដោយសារសម្ដេចហ៊ុនសែនបានប្រកាសធ្វើលំនាំតាមស្រុកថៃដោយរំលាយគណៈបកបើសិនជាមើលឃើញថាមានកំហុសធ្ងន់ធ្ងរហើយកំហុសធ្ងន់ធ្ងរយ៉ាងណានោះมันទាន់បានកំណត់ច្បាប់ក៏មិនទាន់ឃើញកើតឡើងទេក៏ប៉ុន្តែខ្ញុំចង់និយាយថាក្នុងសម័យព្រះរាជាណាចក្រទី2នេះអ្នកដែលធ្វើកំហុសធ្ងន់ធ្ងរចំពោះជាតិជាងគេចំពោះរបបជាងគេហ្នឹងគឺសម្ដេចហ៊ុនសែននឹងឯងហើយដើម្បីជាទឹកតាងខ្ញុំសូមឲ្យបងប្អូនស្ដាប់នៅវចុសំឡេងមួយដែលគេនិយាយពីរឿងហ្នឹងបាទបងប្អូនជ្រាបស្រាប់ហើយគឺសម្ដេចនាយករដ្ឋមន្ត្រីពមៀនចង់ប្រែក្លាយទៅជាប្រទេសខ្មែរទៅជាសាធារណរដ្ឋដូចជាហ៊ុនដូចជាលន់ណុលអញ្ចឹងណានេះគឺបដូររបបហើយបើចង់និយាយថាចង់ copy ចង់យកលំនាំថៃឯងបើសិនជាស្រុកថៃវិញឯងនាយករដ្ឋមន្ត្រីហ៊ានតាហើបអញ្ចឹងឯងនឹងគេទៅដល់ណាទេបាទបធននេះនឹងស្រូបតាំង7សណ្ដាននឹងទៅដល់ណាដល់ណីទេហ្នឹងរឿងដែលបងប្អូនរួមជាតិជាទីគោរពមេត្រីត្រូវយល់រឿងនេះហើយសម្ដេចនាយករដ្ឋមន្ត្រីឲ្យបានគិតឲ្យបានច្រើនបន្តិចគិតឲ្យបានវែងឆ្ងាយបើជ្រុលជា copy ចង់ធ្វើច្បាស់ចំឡប់ copy ពីចំឡងពីថៃមកត្រូវចំឡងអស់ហ្មងទៅហើយកំហុសធ្ងន់ជាងគេក្នុងរបបព្រះរាជាណាចក្រទី2នេះគឺសម្ដេចនាយករដ្ឋមន្ត្រីនិងគណៈបព្វជិជននឹងឯងគឺអារឿងសន្ធិសញ្ញាបំពេញបន្ថែមដែលក្បត់រដ្ឋធម្មនុញ្ញមាត្រា2នោះអាកិច្ចការចរចារឿងព្រំដែនយោសន្ធិសញ្ញាទាំងអស់នឹងដែលប្រះចាក់ពីរដ្ឋធម្មនុញ្ញមាត្រា2ហើយនឹងសម្ដេចហ៊ុនសែនប្រមានដួលរំលំរាជាធិបតេយ្យនៅស្រុកខ្មែរនេះក្បត់ព្រលឹងដូនតាហើយនឹងថែមទាំងក្បត់រដ្ឋធម្មនុញ្ញបច្ចុប្បន្នមាត្រា7ទៀតគឺព្រះមហាក្សត្រមិនអាចរំលោភបំពានបានអញ្ចឹងបើសិនជាច្បាប់រំលាយគណៈបកចេញពីពេលណាហ្នឹងគឺរំលាយគណៈបកប្រជាជនមុនគេព្រោះគ្មានអ្នកណាធ្វើខុសចំពោះជាតិជាងគណៈបកប្រជាជនជាងសម្ដេចហ៊ុនសែនខ្លួនឯងទេអញ្ចឹងសូមបងប្អូនជនរួមជាតិមេតាត្រៀមឃ្លាំមើលហើយរឿងជំរុញធ្វើការតស៊ូមតិពេលណាច្បាប់នោះចេញមកយើងជំរុញយកភ័ស្តុតាងតស៊ូមតិឲ្យរំលាយគណៈបកប្រជាជននឹងមុនគេតែម្ដងបាទអាហ្នឹងខ្ញុំសូមផ្ដល់ជាដំណឹងហើយខ្ញុំនឹងតាមដានកិច្ចការនេះតទៀតហើយខ្ញុំចូលរួមចំណែកជាមួយបងប្អូនក្នុងការតស៊ូមតិឲ្យរំលាយគណៈបកប្រជាជនបើសិនជាច្បាប់រំលាយគណៈបកកើតមានជាយថាហេតុបាទអានេះសំថ្ងៃនេះតែប៉ុណ្ណេះហើយសូមអរគុណសូមជម្រាបលា